យើងចូលដល់មេរៀនទី8ព្យញ្ជនៈអក្សរឆអក្សរឆនេះមានគំនូសទាំងអស់7ទី1គឺយើងគូសពីលើចុះក្រោមផ្នែកខាងឆ្វេងដូចក្នុងរូបភាពនេះបងប្អូនមើលទី2គឺយើងគួចចេញមកក្រៅទី3គឺយើងទាញបន្ទាត់កោងខ្សែកោងផ្នែកខាងតភ្ជាប់គួចនេះចុះមកក្រោមទី4គឺយើងគូសបន្ទាត់ត្រង់ឡើងលើផ្នែកខាងស្ដាំទី5យើងគូចចូលក្នុងទី6គឺយើងដាក់6គឺយើងដាក់ចុចចុចសក់ផ្នែកខាងឆ្វេងហើយទី7គឺយើងភ្ជាប់ពីឆ្វេងទៅស្ដាំចុចដែរណាកុំបន្ទាត់ចុចចឹងនេះគឺជាទ្រង់ទ្រាយនៃអក្សរឆឥឡូវយើងរៀនប្រកបអក្សរឆជាមួយនឹងស្រៈទាំង23តួឆគឺជាព្យញ្ជនៈពួកអបាទពួកអក្ខសៈគឺពួកសំឡេងតូចដែលមានខ្លឹមសារទាំងស្រុងដូចតទៅឆឆអក្សរអាឆាឆអក្សរអេឆេឆអក្សរអីឆៃឆអក្សរអឺឆើឆអក្សរអឺឆើឆអក្សរអូឆោឆអក្សរអូឆោឆអក្សរអ៊ូឈូឆអក្សរអើឆើឆអក្សរអឺឈឺឆអក្សរអ៊ីឈីឆអក្សរអេឆេឆអក្សរអែឆែឆអក្សរអៃឆៃឆអក្សរអោឆោឆអក្សរអៅឆៅអក្សរអុំឆុំឆអក្សរអំឆំឆអក្សរអាមឆាមឆអក្សរអាឆាឆអក្សរអូឆោឆអក្សរអេឆេឆអក្សរអស់ឆោតោះយើងរៀនអានមួយព្យាង្គឆាឆៃឆៅឆេះយើងរៀនអានពីរព្យាង្គឆាឆៅឆេះខោឥឡូវបងប្អូនរៀនអានល្បះខោចៅកែឆេះចែឆាំចេះឆាបាទនេះគឺជារូបភាពដែលប្អូនស្រីឈ្មោះចែនឹងកំពុងតែឆាសម្លខាងក្រោមនេះគឺជារូបភាពឆារូបភាពឆេះដែលមានខាងអគ្គីភ័យជាអ្នកមកផលិតដើម្បីកុំឲ្យខកខានពីថ្មីៗសូមចូលទៅកាន់ Channel YouTube នេះរួចអនុវត្តតាមវិធីខាងក្រោមសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញ